ជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងអេពីសូតខេមបូអាប់ដេតហើយថ្ងៃនេះពួកយើងនឹងទៅមើលព័ត៌មានតាក់ទងទៅនឹង iPhone 14 Pro អាចនឹងមាន មុខងារ Always On Display Pixel 7 model គំរូត្រូវបានគេដាក់លក់នៅក្នុង eBay និងកម្មវិធីខ្ទង់ 1.6 លានត្រូវបាន Apple ច្រានចោលចេញពី App Store បើអ្នកជាអ្នកប្រើប្រាស់ទូរស័ព្ទ Android មុខងារ Always On Display អាចមិនមានអ្វីប្លែកសម្រាប់អ្នកទៀតទេព្រោះថាទូរស័ព្ទភាគច្រើនដែលប្រើប្រាស់ អេក្រង OLED មានមុខងារនេះយូរឆ្នាំណាស់មកហើយ ប៉ុន្តែបើអ្នកជា fan iPhone នោះនេះអាចជាមុខងារមួយដែលអ្នកអាចចង់បានប្រើនឹងគេដែរហើយព្រោះថា Apple មិនធ្លាប់បានទម្លាក់មុខងារនេះឲ្យអ្នកប្រើប្រាស់របស់ខ្លួននៅឡើយទេគិតមកទល់ពេលនេះយ៉ាងណាថ្មីៗកន្លងទៅមានដំណឹងមកជាថ្មីម្ដងទៀតចេញពីអ្នកព្យាករណ៍ល្បីឈ្មោះ Magerman ដោយក្នុងនោះគាត់បានបញ្ជាក់ថា Apple មានភារកិច្ចខ្ពស់ក្នុងការនាំយកមុខងារ Always On Display មកបំពាក់នៅលើ iPhone 14 Pro និង iPhone 14 Pro Max ហើយការដំណើរការរបស់មុខងារនេះអាចនឹងស្រដៀងគ្នានៅលើ Apple Watch Series 5 ឡើងទៅដែរ ដោយ iPhone 14 Pro នឹងទម្លាក់កម្រិត refresh rate របស់វាឲ្យមកនៅទាបបំផុតដើម្បីជួយសន្សំថាមពលថ្ម យោងតាមប្រភពដដែល គឺមានតែ iPhone model Pro ចំនួនក្រោយប៉ុណ្ណោះដែលមានសង្ឃឹមថាទទួលបានមុខងារនេះ ចំណែកឯ model iPhone 14 និង iPhone 14 Max ធម្មតានោះគឺអាចនឹងមិនទទួលបាននោះទេ ចូលទៅមើល Pixel model គំរូដែលត្រូវបានគេដាក់លក់នៅក្នុង eBay នោះវិញម្ដង ដែលវាបានបង្ហាញឲ្យយើងឃើញយ៉ាងច្បាស់ពីការ design មួយជុំតួខ្លួនរបស់ Pixel 7 និងរួមមានទាំងលក្ខណៈសម្បត្តិខ្លះៗផងដែរ យោងតាមរូបភាពយកចេញពី eBay មកឃើញថានៅខាងក្រោយគឺមិនខុសពីរូបភាព render ដែល Google បានបង្ហាញនៅក្នុងព្រឹត្តិការណ៍ I/O កន្លងទៅឡើយ ដែលវាបានបន្តការ design ស្រដៀងគ្នាទៅនឹង Pixel 6 និងមានកាមេរ៉ាក្រោយ 2 គ្រាប់ជាមួយ flash LED នៅខាងគៀន នៅខាងមុខវិញ អេក្រង់របស់វាហាក់ដូចជាមិនខុសគ្នាពី Pixel 6 ឡើយ ដែលមានលែនទម្លុះអេក្រង់ចំកណ្ដាល 1 គ្រាប់និងមានចង្កាខាងក្រោមសល់ក្រាស់គួរសមសម្រាប់ទូរស័ព្ទលំដាប់កំពូលបែបនេះ ប៊ូតុង សំឡេងនិងប៊ូតុង Power បន្តមាននៅលើស៊ុមគៀនខាងស្ដាំ ខណៈរន្ធដាក់ SIM មាននៅលើស៊ុមខាងឆ្វេង ចំណែកឯខាងក្រោមមានរន្ធ USB-C ជាមួយរន្ធ Speaker និងខាងលើយើងឃើញមានរន្ធ Microphone ក៏ដូចជាអង់តែន 5G មិនខុសពី Pixel 6 ទេ Model គំរូដែលគេបានដាក់លក់នេះគឺមានអង្គផ្ទុកទំហំ 128GB ដូច្នេះអាចជាតម្រុយមួយថា Google ក៏នឹងបន្តផ្ដល់ជម្រើសអង្គផ្ទុកមួយនេះពេលដែលគេដាក់លក់ Pixel 7 ជាផ្លូវការដែរ ត្រឡប់ទៅមើល Apple ម្ដងទៀត ដោយថ្មីៗនេះគេបានចេញការប្រកាសមួយ បង្ហាញពីលទ្ធផលនៃការការពារទៅលើសុវត្ថិភាពរបស់អ្នកប្រើប្រាស់ App Store កាលពីក្នុងឆ្នាំ 2021 កន្លងទៅ ក្នុងនោះឃើញថាគេបានបញ្ឈប់កម្មវិធីដែលអាចបង្កបញ្ហាសុវត្ថិភាពទៅដល់អ្នកប្រើប្រាស់ ក៏ដូចជាកម្មវិធីដែលមិនគួរឲ្យទុកចិត្តចេញពី App Store សរុបដល់ទៅខ្ទង់1.6លានកម្មវិធីឯណោះ Apple ក៏បានច្រានចោលកម្មវិធីប្រមាណជា 34,000 មិនឲ្យចូលទៅក្នុង App Store ដោយសារតែមានលក្ខមុខងារមិនល្អ ព្រមទាំងបានបដិសេធកម្មវិធី Spam និងកម្មវិធីដែលលួចចម្លងតាមគេប្រមាណជាជាង 150,000 ទៀតមិនឲ្យចូលឃ្លាំងកម្មវិធីរបស់ខ្លួនដូចគ្នា នៅមិនទាន់អស់ទេ ដោយមានកម្មវិធីប្រមាណជាជាង 340,000 ទៀតត្រូវបានគេច្រានចោល ដោយសារតែបង្កគំរាមកំហែងទៅដល់ឯកជនភាពរបស់អ្នកប្រើប្រាស់ ហើយមានកម្មវិធីខ្ទង់ 80,000 ទៀតត្រូវបានគេបញ្ឈប់ ដោយសារតែការក្លែងបន្លំគណនី Developer ហើយបន្ថែមពីនេះ Apple ក៏បានត្រួតពិនិត្យនិងធ្វើការបិទរាល់កម្មវិធីថ្មី កម្មវិធី Update គណនី Developer ក៏ដូចជាគណនីអ្នកប្រើប្រាស់ជាច្រើនទៀតដែលមិនត្រូវតាមស្តង់ដារឬលក្ខន្តិកៈរបស់គេផងដែរ អូខេ អញ្ចឹងទាំងអស់នេះជាព័ត៌មានសម្រាប់ថ្ងៃនេះហើយពួកយើងនឹងជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ